ទស្សនិកជនជាទីមេត្រីអ្នកភូមិមួយក្រុមនៅក្នុងប្រទេសឥណ្ឌាបានសម្ដែងក្តីសប្បាយរីករាយជាថ្មីម្ដងទៀតមុនពេលដែលលោកស្រីអនុប្រធានាធិបតីអាមេរិកថ្មីនឹងត្រូវស្បត់ចូលកណ្ដាលនៃជាផ្លូវការមូលហេតុដែលនាំឲ្យមានការសាទរពីសំណាក់ប្រជាជនឥណ្ឌាបែបនេះគឺដោយសារតែលោកស្រីខាមឡាហារីគឺមានចប់ខ្សែស្រឡាយនឹងឥណ្ឌាអ្នកភូមិមួយក្រុមនៅក្នុងប្រទេសឥណ្ឌាបានប្រមូលផ្តុំគ្នារៀបចំពិធីអបអរសាទរជាថ្មីម្ដងទៀតជូនដល់លោកស្រីខាមឡាហារីសដែលនឹងត្រូវស្បត់ចូលកាន់តំណែងជាអនុប្រធានាធិបតីថ្មីនៃសហរដ្ឋអាមេរិកនេះបើតាមការ James Sai ដែលសារ CNN នៅថ្ងៃអង្គារទី20ខែមករាឆ្នាំ2021មូលហេតុដែលនាំឲ្យមានការសាទរពីសំណាក់ប្រជាជនឥណ្ឌាបែបនេះគឺដោយសារតែលោកស្រីហារីសមានចប់ខ្សែស្រឡាយឥណ្ឌា ភូមិខាងលើមានឈ្មោះថាធូឡាសិនត្រាពូរ៉ាំដែលស្ថិតនៅក្នុងរដ្ឋតាមីនណាឌុលនៃប្រទេសឥណ្ឌាគឺជាស្រុកកំណើតរបស់ជីតាលោកស្រីហារីសម្តាយរបស់លោកស្រីក៏បានកើតនៅលើទឹកដីឥណ្ឌាផងដែរមុនពេលផ្លាស់ប្តូរទៅសហរដ្ឋអាមេរិកដើម្បីសិក្សានៅសាកលវិទ្យាល័យរដ្ឋកាលីហ្វ័រញ៉ា ក្រោយមកម្ដាយរបស់លោកស្រីបានរៀបការជាមួយបារោជុនជាតិហ្សាម៉ៃកម្នាក់ហើយបានដាក់ឈ្មោះឲ្យកូនស្រីច្បងរបស់អ្នកទាំងពីរគឺលោកស្រីហារីថាខាមេឡាដែលជាពាក្យសំស្ក្រឹតមានន័យថាផ្កាឈូកមុនការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2020អ្នករស់នៅក្នុងភូមិធូឡាសិនត្រាពូរ៉ាំក៏បានប្រារព្ធពិធីអបអរនិងជូនពរលោកស្រីហារីផងដែរហើយពេលលោកស្រីនិងលោកចូលបានឆ្នាំឆ្នាំក៏មានការរៀបចំពិធីសាទរដូចគ្នានៅភូ
ហើយនឹងជួនប៉ូលុកស្រីដូចគ្នាក៏បញ្ជាក់ថាលោកស្រីខាមេឡាហារីសនិងបង្កើតជាប្រវត្តិសាស្ត្រតាមរយៈការខ្លាយជានុប្រធានាធិបតីអាមេរិកដំបងបំផុតដែលជាស្ត្រីហើយជាស្ត្រីស្បែកខ្មៅថែមទៀតនឹងមានពូជពងមកពីតំបន់អាស៊ីខាងត្បូងលោកស្រីនឹងត្រូវស្វែងរកតំណែងជាមួយលោកបៃដិននៅថ្ងៃពុធទី20ខែមករាពេលវេលានៅសហរដ្ឋអាមេរិក